អញ្ចឹងមិនថាការកាត់តិចក្រាញ់នេះមួយមិនមែនយើងចេះតែធ្វើណាមិនមែនសិតតែជាងសាឡនទាំងអស់សិតតែប៉ាកែហើយពិតជាមានជាងអ្នកដែលគាត់មានជំនាញច្បាស់លាស់ពិតប្រាកដមែនប៉ុន្តែมันមានច្រើនរិចដូចផ្សិតដូចសាឡនមានរាល់ថ្ងៃនេះទេសាឡនរិចដូចផ្សិតមែនប៉ុន្តែការធ្វើជំនាញច្បាស់លាស់អត់រិចដូចផ្សិតទេក្នុងប្រទេសកម្ពុជាអាចនិយាយបានថាខ្សោយមែនទែនជាមួយនឹងការកាត់តិចក្រាញ់អត់មានទលំទលាយដូចនៅស្រុកគេទេយើងមិនអាចថាអូប្រអាប់ស្រុកយើងទៅស្រុកគេអានឹងអញ្ចឹងមែនដូចម៉ាក់បេឡាអញ្ចឹងម៉ាក់បេឡាមានជំនាញជាង10ឆ្នាំមែនតែការធ្វើតិចក្រាញ់ក៏ម៉ាក់បេឡានៅតែមានចន្លោះខ្វះខាតមិនបានតាំងខ្លួនថាជាអ្នកចេះក៏មិនបានតាំងខ្លួនថាខ្លួនឯងនឹងជាមនុស្សដែលបកកែខាងតិចក្រាញ់នឹងល្អ perfect ដែរខ្ញុំនៅតែមានកន្លែងចន្លោះខ្វះខាតដែលខ្ញុំត្រូវបន្ថែមជំនាញខាងផ្នែកតិចក្រាញ់នឹងបន្ថែមបន្តទៀតតែអ្វីដែលខ្ញុំអាចធ្វើបានគឺខ្ញុំព្យាយាមធ្វើឲ្យល្អបំផុតនិងព្យាយាមបង្ហោះឬក៏បង្ហាញទៅបងបងទាំងអស់គ្នាឲ្យគាត់បានឃើញពីទឹកដៃរបស់ខ្ញុំផ្ទាល់ពិតពិតតែម្ដងអ្វីដែលសំខាន់ទី1មនុស្សយើងគឺត្រូវតែមានភាពស្មោះត្រង់ត្រូវតែមានទំនួលខុសត្រូវអ្វីដែលយើងធ្វើទៅហើយហើយនឹងអើយអ្វីដែលជារបស់ខ្លួនឯងកុំដើរយកឈ្មោះរបស់អ្នកដតីយកទៅធ្វើជាឈ្មោះខ្លួនឯងប្រកបអាជីវកម្មព្រោះខ្ញុំលឺមិនមែនតែម្ដងទេអ្នកដែលគាត់យកឈ្មោះខ្ញុំទៅប្រើធ្វើជាអាជីវកម្មទទួលភ្ញៀវអើយដោយប្រើឈ្មោះរបស់ខ្ញុំខ្ញុំលឺពីភ្ញៀវហ្នឹងណាគាត់ខលគាត់និយាយគាត់សួរហើយក៏គាត់បានប្រាប់ថា មានអ្នកដែលគាត់យកឈ្មោះខ្ញុំទៅប្រើនេះហើយគឺជាទង្វើមួយដែលថោកទាបបំផុតរកលេខដាក់គ្មានមនុស្សយើងគឺត្រូវតែមានអ្វីដែលជារបស់ខ្លួនឯងត្រូវមានភាពថ្លៃថ្នូរនៅក្នុងខ្លួនគ្មានទាំងអស់ហ្នឹងណាគ្រាន់តែចំណុចមួយហ្នឹងអ្នកឯងខុសបាត់ហើយការធ្វើតិចក្រាញ់អាចនិយាយបានថាមិនមែនចេះតែយើងហើយក៏មិនមែនប្រកែតែយើងមួយទេការធ្វើគឺគេទលំទលាយដល់ណាដល់ណីហីមិនមែនសម័យអពតទៀតទេបងប្អូនត្រូវទេការធ្វើក៏គេមានជំនាញតាមកម្រិតជំនាញរបស់គេដែរកុំឲ្យថាខ្លួនឯងមិនចេះបែបហ្នឹងមិនចេះធ្វើក្នុងសេវាកម្មមួយហ្នឹងមកបញ្ជន់ប្រអាប់របស់គេណាអ្នកឯងនៅដល់អ្នកឯងខ្ញុំនៅដល់ខ្ញុំកុំប៉ះពាល់ខ្ញុំតាហ៊ានប៉ះពាល់ឬពាក្យឬសម្ដីដល់ខ្ញុំអ្នកឯងគឺមានបញ្ហាដោយមិនអាចយកពាក្យសុំទោសមកលុបលាងបានទេអញ្ចឹងបងប្អូនទាំងអស់គ្នាដែលគាត់ចង់មកធ្វើតិចក្រាញ់មិនថាតិចមិនថាខ្លាំងមិនថាប្រុសមិនថាស្រីមិនថាចាស់មិនថាក្មេងអ្នកដែលគាត់កើតតិចខ្លាញ់ខ្លាំងកម្រិតណាបងប្អូនមានទំនុកចិត្តនៅហាងម៉ាក់បេឡាកាត់តិចក្រាញ់បងប្អូនអាចមកបានសម្រាប់ទីតាំងរបស់ម៉ាក់បេឡាគឺនៅសាស្ទឹងមានជ័យថ្មីនៅចំហៀងផ្សារត្រីបងប្អូននៅក្នុងផ្ទះល្វែងនៅទល់មុខលក់នំប៉័ងឈៀងម៉ៃទីតាំងសាខាមានតែមួយនឹងកត់បងប្អូនគ្មានពីរលេខទូរស័ព្ទក៏មានតែមួយខ្សែដែរ093 678 97សម្រាប់លេខហ្នឹងក៏មាន Telegram ដែរណាអញ្ចឹងបងប្អូនទាំងអស់គ្នាកុំឲ្យច្រឡំអញ្ចឹងបើបងប្អូនចង់មកហាងម៉ាក់បេឡាចង់ឲ្យម៉ាក់បេឡាធ្វើឬក៏ចង់មកទទួលសេវាកម្មអីផ្សេងផ្សេងនៅក្នុងហាងម៉ាក់បេឡាសាឡនគឺមានទាំងអស់មុនទៅធ្វើបងប្អូនសួរព័ត៌មានឲ្យច្បាស់មុនទៅធ្វើបងប្អូនមើលផ្លាកយីហោត្រឹមត្រូវថាកន្លែងហ្នឹងម៉ាក់បេឡាមែនអត់រមុខផងបើមិនមែនកន្លែងម៉ាក់បេឡាជួយថតវីដេអូឲ្យឆាតឲ្យខ្ញុំផងណាបងប្អូនទាំងអស់គ្នាព្រោះឥឡូវអូយអត់បានទេបងប្អូនមានជនបោកប្រាស់មានជនខលខូចខ្លាំងមែនតែនតែគាត់អសមត្ថភាពរកអ្វីដែលជារបស់ខ្លួនឯងធ្វើជាខ្លួនឯងអត់កើតខ្ញុំនិយាយនេះខ្ញុំចង់ឲ្យបងបងហ្វេនហ្វេនជាទីស្រឡាញ់ទាំងអស់គ្នាដែលគាត់គាំទ្រការកាត់តិចក្រាញ់របស់ម៉ាក់បេឡាកន្លងមកឲ្យគាត់កាន់តែប្រយ័ត្នណាមុនទៅធ្វើនៅកន្លែងណាមួយបងប្អូនអ្នកខ្លះគាត់អាចនឹងយកឈ្មោះខ្ញុំយកទៅប្រាងហើយគាត់ធ្វើអត់បានល្អធ្វើហើមធ្វើឈឺហើយទៅពេលអើយមានបញ្ហាអស់ហ្នឹងគេមកតម្លាក់លើខ្ញុំហីព្រោះដោយសារគេប្រើឈ្មោះខ្ញុំបងប្អូនសំបីនៅចិត្តម្ដុំស្ទឹងមានជ័យថ្មីហ្នឹងណាក៏មានអ្នកដែលគាត់ប្រើឈ្មោះខ្ញុំដែរហើយក៏មានអ្នកហើមដោយសារតែគាត់ប្រើឈ្មោះខ្ញុំហើយធ្វើអត់បានល្អហើមហើយគេឆាតមកពេកខ្ញុំបានខ្ញុំដឹងណាព័ត៌មានទាំងអស់នេះខ្ញុំទទួលបានពីភ្ញៀវពីអតិថិជនរបស់ខ្ញុំដែលគាត់អើយទៅហើយគាត់ជួបបញ្ហាអស់ហ្នឹងហើយគាត់ខលទៅគឺមានអ្នកប្រាប់បែបហ្នឹងថានៅតំបន់នេះតំបន់នេះមានឈ្មោះដូចបងមានអ្នកប្រើឈ្មោះបងហើយមានអ្នកគេបើកសេវាកម្មអើយយកឈ្មោះបងទៅប្រើអញ្ចឹងព័ត៌មានដែលបានពីភ្ញៀវខ្ញុំសង្ឃឹមថាគឺជាព័ត៌មានដែលច្បាស់លាស់មកនេះគឺមកអើយនិយាយពាក់ព័ន្ធមួយការធ្វើតិចក្រាញ់បើសិនជាបងប្អូនមានប្រភេទតិចក្រាញ់ខ្លាំងខ្លាំងដូចបងនេះគាត់មានខ្ទុះបងឃើញអត់ពេលដែលខ្ញុំឆ្កឹះមកគឺខ្ ទុះនៅខាងក្នុងនេះគឺខ្លាំងមែនតើបងប្អូនទាំងអស់គ្នាអើយហើយគាត់ឈឺយូរណាស់ហើយជាប្រភេទជើងឈឺដោយសារតែគេកាត់ឲ្យសួរថាខ្ញុំដែរនិយាយចំឈ្មោះហេថាជាងណាមួយនៅម្ដុំណានៅប្លុកណាមានតែភ្ញៀវទេដែលគាត់អាចនិយាយបានហើយក៏ខ្ញុំសុំប្រាប់ភ្ញៀវថាបងបើបងនិយាយបងកុំនិយាយប៉ះពាល់ដល់ឈ្មោះអ្នកណាព្រោះយើងទុកសិទ្ធឲ្យគាត់នេះហើយគឺជាចំណុចមួយដែលខ្ញុំមានសុជីវធម៌ខ្ញុំអត់ឲ្យភ្ញៀវនិយាយប៉ះពាល់ដល់ឈ្មោះអ្នកណាទោះខ្ញុំដឹងសាឡននឹងឈ្មោះអីអ្នកណាអ្នកធ្វើក៏ខ្ញុំអត់និយាយប្រាប់អ្នកណាដែរព្រោះខ្ញុំមានសុជីវធម៌។